គណៈសូមថ្វាយបង្គំលោកម្ចាស់គ្រូនិងគោរពបងប្អូនជាបងប្អូនជាញាតិពធខ្ញុំគណៈចង់សួរទូទូសួរគុណលោកម្ចាស់រឿងជីវិតប្តីប្រពន្ធជីវិតប្តីប្រពន្ធពីរនាក់ហ្នឹងប្រពន្ធជាអ្នកចូលចិត្តធ្វើបុណ្យហើយប្តីមិនថាចូលចិត្តឬមិនចូលចិត្តទេគ្រាន់មើលទៅចិត្តគាត់ធំចង្អៀតហត់ប្រពន្ធហ្នឹងពេលប្រពន្ធហ្នឹងសុំទៅបុណ្យឲ្យទៅប៉ុន្តែមកវិញប្រពន្ធតាបងអើយខ្ញុំជូនបុណ្យផងអើស៊ីបុណ្យទៅមួយទៀតជួនកាលទៅទៅប៉ុន្តែទៅសិតតែប្រាប់សិតតែសុំមុននឹងទៅគឺរៀបប្រដាប់ដែលសម្រាប់ប្តីឬសម្រាប់កូននឹងគ្រប់រឿងទាំងអស់ដែលតួនាទីជាប្រពន្ធប៉ុន្តែត្រឡប់មកវិញបែរជារឿងអត់មានសេចក្តីសុខជីវិតប្តីប្រពន្ធអត់មានសេចក្តីសុខតើប្រពន្ធនឹងគួរធ្វើយ៉ាងណាសូមលោកម្ចាស់ជួយជាយោបល់ជួយកុំឲ្យវារឿងនឹងវាច្រើនពេកគ្រប់ពេលគ្រប់វេលាពេកឲ្យតែសួររឿងណាអាត្មាស្ដាយរឿងមួយយ៉ាងវាអត់មានបទពិសោធន៍ខ្លួនឯងចាំមិនជើងកាលគេថាលោកនឹងដែលមានស្អីផងចិត្តតែនិយាយហ្នឹងហ្មងអើស្មាននិយាយដោះស្រាយបញ្ហាប្តីប្រពន្ធអើយលោកដឹងប្រយោប្រយោអឺមិនបានវាអញ្ចឹងណោះទៅដឹងទៀតថានឹងមកពីអញ្ចឹងឯងទៀតណាអឺជួនកាលយើងអឺបបាក់កែអ្នកដតីអញ្ចឹងណាប្តីនឹងក៏អ្នកដតីដែរត្រូវដឹងថាប្តីក៏អ្នកដតីបើលេងគ្នាគឺអ្នកដតីសោះហ្នឹងមកប្តីប្រពន្ធនៅយកគ្នាតែតែឈប់យកគ្នាអ្នកដតីសត់មកបើកូននឹងជាប់សាច់ឈាមមែនទេតិចថាចឹងទៅវិញលេងប្តីអស់ណែឥឡូវយើងក៏បីយល់ពីអត្តន័យបុណ្យដែរបុណ្យមានន័យថាជាឈ្មោះនៃសេចក្តីសុខផ្លូវចិត្តប៉ុន្តែក្រោយពីយើងធ្វើហាក់ដូចជាវាមិនបានសុខមួយថ្ងៃមានបុណ្យវាមិនជួយមានព
េលខ្លះការធ្វើបុណ្យរបស់យើងវាអាចថាខ្វះបញ្ញាដែរណាមកនិយាយទៅចុះជួនកាលប្រពន្ធខ្លះអាត្មាចេះតែប្រាប់ចឹងដែរពាក្យថាបុណ្យពិតប្រកបមិនប្រកបថាត្រូវតែចូលរួមពិធីបុណ្យនេះចឹងណាឧទាហរណ៍ដូចជាការដឹកនាំរបស់កុលធីតាឆ្លាតសម័យព្រះអង្គគាត់មានសេចក្តីអត់ធន់ច្រើនអត់ធន់តែចង់ទៅហ្នឹងណាតែលើកជារឿងវិញបានញាតិញោមអាចពិចារណាបានមានពេលខ្លះជាទម្លាប់នៅលាវហ្នឹងគឺថាគាត់ស្ដាប់ធម៌គាត់សាបោសុតជានិច្ចកាលអីចឹងជួបប្រសងញឹកញាប់ចឹងដល់ទៅខាងប្តីប្តីគេមិនត្រឹមតែមិនជ្រះថ្លាធម្មតាទេគេតកូលផ្សេងហើយសាសនាផ្សេងទៀតណាប៉ុន្តែខ្មែរគិតថារឿងហ្នឹងញាតិញោមស្ដាប់ហើយក៏ធ្វើមិនបានទេប៉ុន្តែគាត់និយាយទៅដូចជានាងឧត្តរាអីហ្នឹងឧត្តរាដល់រៀបការហើយប្តីមានជ្រះថ្លាអីធ្វើបុណ្យអីដល់ចឹងមកបំរើទៅប្តីចឹងទៅផ្ញើសម្បត្តិទៅប្តីទៅឪពុកថាការដែលនៅខ្ញុំពីមុនខ្ញុំធ្លាប់ដាក់បាតប្រសងខ្ញុំធ្លាប់ស្ដាប់ធម៌ឥឡូវមកបានប្តីបានតែប្តីមែនហើយនៅក្នុងប្រាសាទវាមានមែនតែអត់មានសេចក្តីសុខផ្លូវចិត្តទេព្រោះអត់បានបំពេញបុណ្យកុសលសូមលោកឪពុកនឹងដាក់បញ្ជាមកទុកឲ្យខ្ញុំនឹងទៅដើរសុំទានតាមចាំថ្នល់វិញមិនបាច់ធ្វើប្រពន្ធសេដ្ឋីទេឲ្យខ្ញុំខ្លាយជាអ្នកខ្ញុំគេក៏បានដែរឲ្យខ្ញុំបានធ្វើបុណ្យធ្វើទានហ្នឹងហើយតែអញ្ចឹងទៅឪពុកនឹងក៏ឲ្យលុយឲ្យកាក់មកហើយនាងនឹងក៏ជួលស្រីផ្សេងឲ្យមើលប្តីជំនួសហើយស្រីនឹងស្រីល្អទៀតនោះនាងខេម៉ាណោះនឹងជួលកន្លះខែអាធ្វើមិនធ្វើរ៉ាប្តីនោះគេសប្បាយចិត្តគេភ្លេចរឿងប្រពន្ធទៅប្រពន្ធនេះបានសិតមុនប្រពន្ធមកនៅដល់មុនមកញឹកព្រះអង្គសម្ដែងធោះវាចេះតែលឺនៅដល់លឺទៅជ្រះថ្លាដែរទៅសេរីម៉ាណាមែនខេម៉ាទេសុំសេរីម៉ានឹងឯងមួយអូតារាប៉ុន្តែអាត្មាដឹងថាយើងធ្វើមិនកើតទេជួស្រីផ្សេងឲ្យនៅមួយប្តីនេះវាវ៉ាដែររឿងហ្នឹងមែនទេអាហ្នឹងកុំនិយាយរឿងមួយទៀតរឿងកុលធីតាសង្គ្រោះប្តីហ្នឹងតកូលខុសគ្នាដែរគេតកូលព្រាហ្មណ៍សាសនាព្រាហ្មណ៍ហើយគាត់ជាអ្នកគោរពស្រឡាញ់ពុទ្ធសាសនាប៉ុន្តែមានលក្ខខណ្ឌដែរលក្ខខណ្ឌថាដំបូងអត់ចង់ព្រមទេបើថាបានធ្វើបុណ្យធ្វើទានអីបានព្រមប៉ុន្តែទៅប្តីក៏គេមិនប្រកាន់ខ្លាំងទេប៉ុន្តែមិនភាពជាមនុស្សឆ្លាតមិនធ្វើចង់បជួសមិនមែនគ្រាន់តែគោរពសន្យាទេជួនកាលបើយើងចង់ឈ្នះមនុស្សដោយគ្រាន់តែនេះសន្យាណាការខ្ញុំប្រាប់ហើយថាខ្ញុំមិនចេះដាំបាយទេមិនក៏ប្រើខ្ញុំអីចឹងណាមានប្តីពន់ខ្លះចឹងក៏អត់ដាំមែនបើយើងយកតែពាក្យសន្យាយកទៅនិយាយវាអត់មានមនោចេតនាឧទាហរណ៍ថាឥឡូវគឺការគេថាអូនឯងធ្វើបុណ្យអីធ្វើទៅឲ្យតែព្រមធ្វើប្រពន្ធបងមកទៅដល់ភ្លាមរំលឹកគេភ្លាមចឹងហាក់ដូចជាយើងបង្កប់បញ្ជាគេពេកនាងធ្វើសាមញ្ញធម្មតានាងធ្វើយ៉ាងម៉េចឲ្យប្តីនឹងឃើញថាប្រពន្ធនឹងពន់ល្អសិនឲ្យឪពុកម្ដាយក្មេកឃើញថា
កូនប្រសាហ្នឹងជាកូនល្អសិនហើយដល់ពេលនាងចង់ធ្វើបន់នឹងនិយាយមិនពេលមួយនិយាយគ្នាត្រូវមែនតើណាអាត្មាទៅវិញមិនដឹងថាវាគិតបានអញ្ចឹងអត់ប៉ុន្តែរឿងយើងចេះអញ្ចឹងនិយាយពីរោះអញ្ចឹងដែរបងខ្ញុំតាំងពីមកនៅតកូលខាងបងហ្នឹងគ្រប់យ៉ាងដូចជាវាប្លែកបងក៏ថែខ្ញុំបានល្អពុកម្ដាយក្មេកក៏កត់ល្អខ្ញុំអត់មានថាមិនសប្បាយចិត្តអីទេប៉ុន្តែហាក់ដូចជាខ្វះអីមួយយ៉ាងដែលធ្លាប់ធ្វើពីមុនអត់យល់អាពាក្យសន្យាមកនិយាយឯងគឺនិយាយធ្វើម៉េចឲ្យប្តីហ្នឹងចាប់អារម្មណ៍អីនោះថាអូអញខ្វះអីហ៎អត់ទេដូចថានឹកវិខសង្ឃដែលខ្ញុំធ្លាប់តែដាក់បាតមុនលោកមកឆាន់អីចឹងណាចឹងនឹកចឹងអូព្រឹងប៉ុណ្្នឹងព្រមប្រាប់យូរណាស់ហើយបល់យកអីអានោះវាមិនចំពេកវាមិនចំពេកនិយាយរបៀបក្រែងចិត្តនិយាយឲ្យតម្លៃប្តីឃើញទេដូចចឹងអូនឯងធ្វើអីធ្វើមុនលោកអីមុនលោកហើយប្តីនឹងមិនចេញមកជួបទេហើយលោកមុនសើលោកឆ្លាតឆ្លាតសើសេរីបុតសើមកលៀនហើយតានេះនឹងពេលមុនហ្នឹងលោកចាយតកូលខ្ញុំកណាននេះសេរោមកអត់មានយល់ធោះអាយទេអត់ទេបើលោកចាស់សំដែងធោះនៅខាងមុខហ្នឹងតម្លើងសំឡេងបន្តិចទៅហើយនិយាយមិនសម្រាប់អ្នកដបងហើយគុំស្ដីគុំថាអីនិយាយរៀងលើកអីចឹងរបៀបធ្វើមិនអានេះគេហៅថាបញ្ចូលមុនវិជាតាមពាក្យសំដីហើយពេលមកអញ្ចឹងគាត់នឹងអង្គុយនៅក្នុងកន្ទប់គាត់ប៉ុន្តែពេលឆាន់ហើយទៅជាឲ្យអាវ៉ាតសរសើរពីសេចក្តីល្អការមិនបៀតបៀនសត្វលោកទាំងអស់ចង់បានសេចក្តីសុខអីចេះដោយអត់មានប្រកាន់សាសនាអីអញ្ចឹងណានិយាយនោះជាផ្ទៀងស្ដាប់ពីក្នុងមកទៅផ្ទៀងយូរយូរនេះលោកនេះដូចចិត្តល្អណាស់នឹងវាចូលម្ដងបន្តិចដឹងតិចដល់យូរយូរមិនដឹងថាគាត់ចាប់ផ្ដើមជ្រះថ្លាពីពេលណាទេដល់មានពេលមួយនាងចំអិនស្អីស្អីហើយអស់ចឹងទៅទៅហាងប្ដីដោយខ្លួនឯងអត់មានបន្ទោសទេណាចឹងបានអាចហៅថាវិធីសាស្ត្រចឹងមកគេថាចេះដប់មិនស្មើអ្នកប្រសពមួយអញ្ចឹងវាយើងគិតមើលប្តីនឹងសាសនាផ្សេងសោះហ្មងនាងទៅហៅអត់មានស្ដីបើយើងធម្មតាហេបងឯងលោកមកមិនគុំទៅហ្វាយគុំលោកអីបន្តិចទៅណូអត់ប្រើពាក្យហ្នឹងឯងទៅដល់ឃើញប្តីអញ្ចឹងទៅកាន់ដៃប្តីបងលោកមកដល់ផ្ទះយើងទោះបីជាសាសនាខុសគ្នាអីក៏ដោយបើបងអាចទៅឲ្យលោកស្គាល់ថាណាជាប្តីរបស់ខ្ញុំអីអញ្ចឹងបន្តិចបានទេអីយេហេគេពេលល្អនឹងកាន់ទៅបរិຫານមុខបន្តិចទៅឲ្យលោកស្គាល់ព្រោះលោកមកប្រហែលថ្ងៃហើយមិនដែលឃើញបងលោកដូចថាចង់ឃើញណ៎ណាជាប្តីរបស់ខ្ញុំញញោមអាត្មាជាប្តីក៏ទ្រាំបានដែរទៅហើយមែនទេញញោមណ៎មានអីមានឲ្យទៅថ្វាយអង្គមមែនណាអត់ឲ្យទៅថ្វាយអង្គមទេអត់ឲ្យទៅស្ដាប់ធម៌ទេគ្រាន់តែថាបៀបលើកតសាប្តីថាយ៉ាងណាក៏លោកជាភ្ញៀវរបស់យើងដែរលោកចង់ស្គាល់ណាជាប្តីរបស់អូនអញ្ចឹងណា
យល់ទេណាអឺអត់អីចាំបងទៅទៅមិនភ្លេទៅសំណេះសំណាញឹមញឹមមកវិញមកអត់តាន់ទេទៅបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដល់យូរយូរទៅគាត់ចាប់អារម្មណ៍ពីចរិតលក្ខណៈរបស់ព្រះសង្ឃដែលមុនមកនឹងលោកសគុតសគុំពាកសម្ដីគួរជាទីស្រឡាញ់និយាយមិនអោយកោតគំនុំនិយាយស្ដាប់ឮកាលណាចេះតែធ្វើអោយវារឹសស្រឡះផ្លូវចិត្តក៏សំកល់ថាលោកនោះល្អណាស់ដល់ក្រោយក្រោយទៅបានប្រាប់ប្រពន្ធថាអូនឯងទៅរៀបកតេលរៀបចង្ហាន់រៀបអីមករៀបម្ហូបទេថាក្រាកតេលក្រាអីទុកឲ្យបងធ្វើទៅម្ដងតិចណាមានតតន់ទៅស្ដាប់ធូរណាមិនតន់ទៅស្ដាប់ធូរណាហ្នឹងហ៎កាន់ទៅជួយក្រាកតេលជួយរៀបកន្លែងឃើញទេទៅម្ដងតិចម្ដងតិចម្ដងតិចដល់យូរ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 ទៅមានពេលមួយហ្នឹងពេលដែលគិតថាដូចថាសរុបប្រមាណថ្ងៃហើយគិតថាទីថ្ងៃចុងក្រោយនៃការប្រគេនទានបានប្រាប់ប្តីប៉ុន្តែប្រាប់លោកហើយប្រាប់លោកថាសំដែងថ្ងៃនេះធ្វើម៉េចប្រោះប្តីកណាឲ្យបានប៉ុនកុំនិយាយចំធ្វើម៉េចប្រើក្បាច់គុណព្រះអង្គឲ្យបានអត់ថាធ្វើយ៉ាងណាមនុស្សដែលមិនតន់មានសទ្ធាឲ្យមានសទ្ធាប៉ុនក៏ប្រាប់ដែរថាប្តីខ្ញុំកណាទន់ច្រើនហើយលោកគាត់មកឲ្យមិនរឹងដូចមុនទេដល់ពេលនាងទៅហៅទៀតបងថ្ងៃនេះជាថ្ងៃចុងក្រោយហើយហើយខ្ញុំរៀបឲ្យលោកសំដែងឲ្យលោកនិយាយពីនេះពីនោះអីចឹងមិនហៅទៅសំដែងធัวបងណាយើងជាម្ចាស់ផ្ទះយើងទៅអង្គុយស្ដាប់ជជែកគ្នាអីចឹងទៅចាត់ទុកថាជាការជូនដំណើរឃើញទេឃើញប្រសពទេប្រសពទេមែនមកស្ដីហ៎ទៅស្ដាប់ធัวមិនចឹងណាអាត្មាក៏មិនទៅទេមកដេញអាចឹងអីបានដល់ពេលតាអឺមិនអីចាំបងទៅទៅទៅស្ដាប់ទៅលោកអត់និយាយស្ដីឲ្យទេលោកនិយាយពីនិទានអ្នកនេះអ្នកនោះអីចឹងទៅនិយាយពីព្រោះយូរលោកនិយាយពីសច្ចធម៌ដល់និយាយពីសច្ចធម៌វាអស់មានបពុអឃើញទេវាអស់មានអានេះសាសនានេះនេះសាសនានោះអានេះពូជនេះអានេះពូជនោះអត់ទេមានដំណើរតែមួយទេទៅរកសេចក្តីសុខដូចគ្នាដល់អញ្ចឹងទៅវារកដំណើររួមមួយស្ដាប់ជ្រះថ្លាជ្រះថ្លាសម្រាប់សោតាទាំងពីរអ្នកប្តីប្រពន្ធញញោមយល់ទេហ្នឹងហើយហើយដល់ជ្រះថ្លាមែនទែនប្តីនឹងដឹងថាប្រពន្ធនឹងដឹងថាប្តីធ្លាក់ក្នុងអន្លង់ស្នេហ៍ហើយអន្លង់ស្នេហ៍អីអន្លង់ស្នេហ៍ធัวហ្នឹងហើយចូលហើយចូលពេញទៅមកប៉ណ្ណេះឡែងខ្វល់មិនឃ្លានឲ្យខ្លួនឯងហើយទៅឲ្យចំណៃឆ្ងាញ់ហើយមែនទេដល់វាចំចំណៃឆ្ងាញ់ហើយលោកមុនទៅវិញប្តីនឹងជូនតាលោកទៅថាប្រពន្ធថាសប្បាយចិត្តអូយសប្បាយចិត្តហ្នឹងដល់ចឹងទៅប្រពន្ធជ្រះថ្លាខ្លាំងបងសួរខៃលោថាប្តីនឹងមិនតន់ជ្រះថ្លាអីអីបានប្តីមកនិយាយរ៉ាយរ៉ាប់បងមិនដែលដឹងថាលោកចេះដឹងអីរឿងជីវិតអីនិយាយប្រាប់យើងអីចឹងបងអត់ដឹងសោះហើយនរឯងដឹងយូរហើយមិនបានប្រាប់បងផងហ៎តែខ្ញុំចង់តែប្រាប់តែបើខ្លាចបងឯងប្រកាន់ហ្នឹងហើយអីអីធៀដាក់ខ្លួនណាហ្នឹងហើយបើដឹងថាលោកនិយាយត្រូវចឹងបងស្ដាប់យូរណាស់ចឹងហើយប៉ុន្តែឥឡូវអញ្ចេះខ្ញុំស្ដាប់ធួងថ្ងៃហ្នឹងជ្រះថ្លាខ្លាំងណាស់ចុះបងឯង
អូបងក៏ចឹងដែរហ្នឹងហើយតែចាំតែខ្ញុំមិនមែនជ្រះថ្លាត្រឹមប៉ុណ្ណឹងឯងខ្ញុំចង់ទៅបួសប្រពន្ធខ្ញុំគិតសុំបងឯងទៅបួសហើយណាចឹងអាទៅទៅបងទៅដែរបួសទាំងពីរទៅមួយទៅសំណាក់ភិក្ខុមួយទៅសំណាក់ភិក្ខុណៃបួសទៅចឹងមិនថាវិធីសាស្ត្រដ៏ល្អបំផុតបើយើងចង់ឲ្យអ្នកណាយល់ពុទ្ធសាសនាថាយ៉ាងម៉េចវិធីសាស្ត្រល្អបំផុតមានតែឲ្យស្ដាប់ឲ្យយល់សិនប៉ិនញាតញោមរូវវិធីសាស្ត្រយ៉ាងណាស្ដាប់មិនដឹងទេអានឹងលើបច្ច័យកទេសរបស់ញាតញោមចុះតែបើសិនជាគាត់ណចង់ទាញគាត់ឲ្យមកវត្តអីអីដោយមិនយល់ស្មាថាបបាបាតើកាលណាមិនយល់និយាយរួមមែនទេណអាត្មាឧទាហរណ៍ថាអាត្មាសឹកទៅវិញចុះបើសិនជាទៅវត្តដូចរាល់ថ្ងៃហ្នឹងអត់ព្រមនាំគ្នារៀនធម៌អត់ព្រមនាំគ្នានិយាយឲ្យកើតបញ្ញាទៅដល់សម្មាសម្មាមកវិញថ្មអត់ទៅប្រពន្ធក៏មិនឲ្យទៅដែរនិយាយមែននិយាយត្រង់មកវាខាតពេលតែបើថាវត្តហ្នឹងត្រូវការស្ដាប់ថ្មទៅនិយាយប្រាប់ត្រូវការប្រាប់ថ្មវិញថ្មទៅស្ដាប់អាហ្នឹងគឺជារឿងមួយដែលយើងអាចធ្វើឲ្យអា communication ហ្នឹងវាល្អឡើងល្អឡើងណាមួយខ្មែរយើងក៏អាចរូបរួមអាសាមគ្គីគ្នាដោយសារយើងនិយាយគ្នាស្ដាប់គ្នាបានហ្នឹងដែរហើយតើកាលណាអត់មានពាក្យជាធោះជាអាចជជែកគ្នាទេមិនខ្វះរឿងនិយាយដើមគ្នាទេឥឡូវញាតញោមមើលតើឲ្យទៅសូត្រមុនចប់ហើយកុំតាន់ធ្វើអីស្ដាប់ញាតញោមតើស្ដាប់ទៅមិនដឹងរឿងអីខ្លះហើយវាអត់មានឃើញរឿងអីថានាំឲ្យសុបាយទេបើថាសុបាយចោលរឿងអត់វាអត់ជាចំណៃបញ្ញាណាវាអត់មានហ្នឹងហើយហើយទៅបទោញាតញោមក៏មិនបានថាធម្មសាកាច់ឆាអេតាមមែងកលមត្តមែងការសាកសួរសន្តានាធោះទៅវិញទៅមកជាមង្គលដល់អត់នោះឲ្យគាត់សួនធានារឿងអីបើអត់ចេះមិនចឹងនឹងចឹងដូចជាញោមម្នាក់នៅស្រុកខ្មែរកូនស្ដាប់ថ្មតាមវិទ្យុយល់មុនឪពុកធ្លាប់បួសហើយនេះមែនតែនទៅអ្នកបួសយូរយូរមិនបាក់និយាយគ្នាណាពិបាកជាងអ្នកអត់បួសទៀតណាអ្នកបួសយូរយូរឲ្យសឹកទៅវិញធ្លាប់ធ្វើសក្កិធ្វើអីហ្នឹងណាថ្មសំដែងថងលោកនឹងក្មេងទៅថ្ងៃណានេះអញបួសលងពុកពហិយា2 3ហ៎និយាយស្រាប់បួសពុកពហិយា2 3អឺមានដាក់ថ្មវាហ្នឹងហ្នឹងហើយហ្នឹងហើយអត់ស្ដាប់ហើយខឹងប្រពន្ធអញ្ចឹងប្រពន្ធជាទៅវត្តប្រពន្ធក៏ទៅសមាធិផងអីផងខឹងដល់លោកនោះទៀតលោកនោះមិនយកប្រពន្ធអញទៅវត្តដល់ថ្ងៃហ្នឹងនៅហ្នឹងគេមានសំណាក់បដិបត្តិណោះដល់អញ្ចឹងខឹងហើយប្រពន្ធតើមកនិយាយគ្នាវាមិនត្រូវគ្នាទេជួនកាលគាត់ខ្វះអាទេពកោសលក្នុងការនិយាយគ្នាហ្នឹងដល់ខ្វះវិស័យទីសាសអញ្ចឹងទៅគាត់និយាយតែរឿងធោះរឿងអាតានោះគាត់ខឹងគាត់ទៅជឿតែអាលោកអស់ហ្នឹងលោកទៅបួសថ្ងៃណានេះអញបួសធ្វើសក្កិជនឹងប្រហែលអញ្ចឹងទៅគាត់ខឹងហើយកូនស្ដាប់ថ្មតាមវិសុយល់បើយល់គាត់មិនដឹងថាធ្វើម៉េចឲ្យឪពុកហ្នឹងស្ដាប់ឲ្យយល់ដែរបបួលឪពុកស្ដាប់ធំហ៊ានអូលោកគាត់ថាលោកណាដូចតាលោកណាទេហួរតលុយអញ្ចឹងគាត់ស្ដាប់ទេដល់ហើយគាត់ឆ្លាតគាត់ណាចិត្តផ្លូវចេញអញ្ចឹងវាមានទូសភៅមួយអញ្ចឹងហើយគាត់ថតរួចចំណុចណាដែលស្មារតីសម្ដែងដូចថាងាយស្ដាប់ណាគាត់ដាក់ចំណងជើងវិបត្តិស្នេហានេះរឿងស្អីកើតទុកព្រោះប្តីអីអីកាត់ទុកព្រោះប្រពន្ធគាត់ដាក់អាណាដាក់ទៅវាចាប់អារម្មណ៍ដាក់ចំណងជើងគាត់មិនអោយគាត់ស្ដាប់ទេមិនអោយពុកស្ដាប់ទេតែគាត់ដាក់អោយឃើញចេញឃើញចូលឃើញចេញឃើញចូលឃើញ
ហើយពុកនោះមិនស្ដាប់ទេថាលោកណាក៏អញស្ដាប់ដែរដល់ហើយគាត់អត់នៅផ្ទះដល់អត់នៅផ្ទះពុកនោះលបចាក់ស្ដាប់ចុះអាកូននោះវាហើយគាត់ស្ដាប់អាត្មាក៏កក់អត់ហ៊ានឲ្យលឺដែរតែលឺគាត់ស្ដីឲ្យទៅស្ដាប់លោកទេស្អីនេះខ្លាំងដល់ប៉ុណ្្នឹងដល់ពេលគាត់ស្ដាប់ថាដាក់កាសចឹងដល់ពេលគាត់ត្រូវចេញទៅក្រៅទៅពុកនោះលបយកកាសែតនោះមកចាក់ស្ដាប់ដល់លោកចាក់ស្ដាប់ហើយគាត់យកដាក់វិញមិនឲ្យកូនដឹងថាគាត់ស្ដាប់ទេប៉ិនគាត់ចំណាំរបស់គាត់ណាគាត់ដាក់តែតែយកចេញដាក់វិញគាត់ដឹងហ่ะតែគាត់ឃើញខុសមុនណាកន្លែងដាក់កាសែតនឹងវាខុសមុនរកបានការគាត់ដាក់ថែមទៀតថែមទៀតស្ដាប់អស់ប្រហែលជា4 10 20កាសែតបានគាត់ថាហេអាអូនអេបានកាសែតនឹងមកពីណាតែអត់ទេថតកណ្ណខ្ញុំថតទៅពីប៉ុសហើយប៉ុសណាមិនកុំប្រាប់អូផងនឹងលោកទេរាល់ថ្ងៃយីបលយោយូរណាស់ហើយមិនប្រាប់ពុកឲ្យស្ដាប់ផងលោកនិយាយល្អជាតលាតាំងពីនឹងមកអញ្ចឹងបានញាតញោមជឿនការសួរថាធ្វើម៉េចឲ្យគាត់អញ្ចេះគាត់មកផ្លេតអញ្ចឹងមិនបានទេអត់តន់យល់ដល់អត់តន់យល់មិនដឹងទៅធ្វើម៉េចទេដូចញោមម្នាក់នៅអាមេរិកអញ្ចឹងកាលអាត្មាទៅអាមេរិកគាត់គាត់ថាគាត់ចង់ជួបអាត្មាខ្លាំងណាស់ហើយគាត់មើលទៅថាគ្មានអ្នកណាក្រៅពីអាត្មាអាចកែម្ដាយគាត់បានទេព្រោះម្ដាយគាត់កំពុងទៅជួលយ៉ាងសុបទៅលើព្រះសាមិត្រីនោះថាអស់លុយមិនដឹងថាប្រមាណទេហើយគាត់និយាយមិនបានតែនិយាយគាត់ថាកូនឯងធ្លាក់នរកកុំនិយាយនិយាយអត់បានឯងគាត់ស្ដាប់អាត្មាកូនណាស្ដាប់អាត្មាគាត់ដឹងរឿងពិតមិនពិតយ៉ាងម៉េចគាត់ដឹងតែនិយាយគាត់ថាកូនកុំនិយាយធ្លាក់នរកកូនគាត់ថាចង់ឲ្យអាត្មានឹងជួបមួយម្ដាយគាត់បន្តិចធ្វើម៉េចបយល់ម្ដាយគាត់នឹងឲ្យយល់ប្រហែលឆ្នាំហើយដឹងវិចារដល់ដោះស្លែហើយបែរថាខាងញោមហ៎ម្ដាយរបស់ញោមនឹងបើគិតពីជំងឺឬក៏គិតពីប្រៀបធៀបនឹងឆ្នាំពឹសវិញនឹងវាជ្រាបដល់បេះដូងហើយអាត្មាមិនអាចកត់ស្ទាបស្បតាជាមិនអាចទេរោមានតែរោវិធីណាបានស្ដាប់បានពិចារណាញឹកញយញយទៅតែយល់ទៅតែពលឺកើតឡើងងឹតចេញហើយញាតញោមដូចញោមបងម្នាក់ដែលគាត់នៅខាងកាណាដាអញ្ចឹងគាត់ចែកនេះថតនេះអាត្មាទៅចែកចំណងជើងកាលហ្នឹងគេថា30អីហ្នឹងនិយាយរឿងស្រួលស្រួលណាអាទៅចែកហើយគាត់នោះក៏ពងទៅពេញចិត្តទៅស្ដាប់ចម្រៀងដល់ចែកនេះធូរគាត់សើចឃើញទេអស់សំណើចទេឲ្យប្រហែលគាត់ទៅស្ដាប់ធូរអស់សំណើចព្រោះនៅក្នុងខួរក្បាលយើងថាដល់ចាស់បានស្ដាប់បើគាត់ថាខ្ញុំមិនមែនគិតថាចង់ឲ្យស្ដាប់ធូរអីទេប៉ុន្តែចែកគេគ្រប់គ្នាឲ្យគ្នាឯងមកឲ្យវាមិនកើតយោមួយទៅចាត់ទុកថានឹកខ្ញុំពេលហ្នឹងហើយតំណាងដូចថាទុកជាអនុសាវរីយ៍ចុះហើយប៉ិនយកទៅទុកហ្នឹងកុំទុកឆ្ងាយពេកទុកកន្លែងណាមើលឃើញប្រាប់ចឹងហើយគាត់ចូលចិត្តទៅចម្រៀងតែប៉ិនដល់ពេលវាកោទុកមែនទេណាវាខ្វល់មែនទេចម្រៀងលែងទៅរស់ហ่ะដល់ទៅដល់មកដល់ទៅដល់មកឃើញតែអាឌីហ្នឹងដល់ទៅដល់មកដល់ទៅដល់មកឃើញតែអាឌីហ្នឹងណែដល់ចាក់ស្ដាប់ដល់ស្ដាប់អស់ប្រហែលជា4 10ម៉ោងស្រាប់គាត់ទៅទិញអាម៉ាស៊ីនចេញម្ដង10ហ៎គាត់ថតចែកគេឡើងព្រៀត
មកវាអត់យល់ឃើញទេតែយល់ណាទៅវិជាគាត់អញ្ចឹងឲ្យបានប្រពុតប្រើមនុស្សម្នាក់អស់លុយហ្នឹងសំខាន់មិនបញ្យល់មនុស្សឲ្យយល់តែយល់ហើយគេធ្វើហើយមិនអញ្ចឹងដូចប៉ុស្តិ៍វិទ្យុអស់ថ្ងៃទៅធ្វើឥឡូវឲ្យនៅសល់ដបូលបន្តិចទៀតហើយអត់មានប្រកាសជាសាធារណៈរលុយអីទេបងម្នាក់នៅអាមេរិកហ្នឹងគាត់នេះញញុំចូលខ្លះដែរមិនអត់ទេប៉ុន្តែគាត់អ្នកម៉ៅធំមកដល់តែគាត់យល់មែនទេពីអ្នកប្តីប្រពន្ធគាត់កំពុងពេញរស់ស៊ីហ្នឹងហ្នឹងហើយហើយគាត់ធ្វើគាត់ទៅដល់កន្លែងហើយលោកចារវត្តថ្មហ្នឹងឲ្យគាត់ឡើងប្រកាសឲ្យឡើងប្រកាសថាមើលយល់យ៉ាងម៉េចហើយលុយហ្នឹងអស់ប្រមាណធ្វើហ្នឹងណាមនុស្សយល់ពិតប្រកបគាត់ឡើងចង់បានឈ្មោះបានឆ្មាំងអីគាត់ថារឿងអស់ប្រមាណអីបាននិយាយទេណាអត់សំខាន់រឿងថាអស់ប្រមាណហ្នឹងឯងសំខាន់ខ្ញុំចង់ឲ្យមនុស្សយល់ពោះស្ដាប់ធោះអត់ទេអត់ហ្នឹងឯងផ្សេងទៀតហើយគាត់សុំសំណូមពរឲ្យថ្មនិយាយពីឈ្មោះគាត់ទៀតហ្នឹងឯងហើយឥឡូវទៅមើលទៅដាក់សូឡាដាក់ស្អីទៀតអាចថាប្រើសូឡាដើម្បីកុំឲ្យវាអស់ភ្លើងច្រើនពេកឯហ្នឹងទៅដល់កន្លែងទៅមើលទៀតហើយគាត់សុំតែម្យ៉ាងពូអីក៏គាត់មិនសុំគាត់សុំតែកុំប្រាប់គាត់ថាគេថាគាត់ជានរណាតែប៉ុណ្្នឹងយល់តែយល់តែយល់មិនមែនធ្វើតែធ្វើទេអាឈ្មោះក៏មកឲ្យប្រកាសទៀតគាត់ចង់បានតលទ្ធផលទេតលទ្ធផលថាធ្វើទៅវាបានប្រយោជន៍អីឃើញទេញោមម្នាក់ទៀតចឹងណាគាត់ជ្រះថ្លែជួយសាលានៅសមាគមចឹងណា10000ដុល្លារជាងឥឡូវថែម4500មកទៀតគាត់សុំតែម្យ៉ាងពូអីក៏មិនសុំសុំតែកុំប្រាប់គាត់ថាជានរណាអាត្មាចង់បានមនុស្សចឹងយល់ហ៎កុំអរិចដាក់ដុល្លារអត់បានផ្សាយឲ្យដកលុយវិញមានតែនៅកំពង់សោមកំពង់សោមគាត់ចូលដូចជាមួយខែ30000ហើយគាត់លេខថាដូចជាមួយថ្ងៃ1000រៀលចឹងណាឲ្យផ្សាយរាល់ថ្ងៃឈ្មោះគាត់ហ្នឹងហើយគាត់មិនមកចូលមួយថ្មអីចូលព្រោះញាតិញោមគាត់នៅឯណាគាត់responsible នៅតែនឹងឯងអាត្មាមិនដែលទៅប៉ះពាល់អីទេលុយកាក់ហ្នឹងញាតិញោមកំពុងសោមគាត់ចាក់កំពុងសោមកំពុងធំអាត្មាមានដែលទៅទទួលលុយកាក់ហ្នឹងណាគាត់នៅណាគាត់ទទួលខុសត្រូវឯណងណាចូលផ្សាយណាចូលឯណងណាលុយហ្នឹងមិនដែលមកដល់អាត្មាទេហើយគាត់ចូលមួយជាមួយអ្នកកំពុងសោមហ្នឹងដល់ពេលគាត់ស្ដាប់ទៅបែបគាត់វាមិនលឺឈ្មោះគាត់ទេមកអាត្មានេះកណាខំចូលមួយខែ30000ណាអត់លឺឯកណាសុំលុយវិញហើយអាស្មានតែមាននៅក្នុងនិទានថានិយាយលេងតាមពិតមានមែនតាមពិតគាត់មិនជ្រះថ្លាំងធូរណាគាត់ចង់លឺឈ្មោះគាត់នឹងឲ្យបើយើងគិតពីថ្លៃផ្សាយវិញណាមួយខែ30000ហ្នឹងអាចឈ្មោះហ្នឹងអត់រួចខ្លួនអត់រួចខ្លួនហ្នឹងហ្នឹងអញ្ចឹងបានថាមុននឹងយើងចង់ឲ្យនរណាធ្វើអីមួយយ៉ាងគឺត្រូវតែឲ្យដោយការយល់ណាបើមិនយល់ទេកុំទាញទេពិបាកហ្នឹងហើយយល់សិនដូចអាអ្នកមកជាមួយអាអញ្ចឹងដែរមកដល់ភ្លាមមានញោមមកសុំប្រោះព្រំមកសុំស្អីស្អីសុំនេះសុំនោះអាថ្មថាមើលស្ដាប់គ្នាបន្តិចសិនមើលនិយាយឲ្យគាត់ឈប់សុំហ៎អីខ្លះទៅវិញនៅតែនិយាយទៅជួបលោកអោយអីហ្នឹងទៅទៅធ្វើអីវាធ្លាប់វាធ្លាប់បើមិនបានអីបន្តិចហើយប្រយោជន៍ដែលជួបព្រះសង្ឃមែនតែនដែលព្រះអង្គថា
ការឃើញដល់ប្រសើរមិនមានការឃើញណាប្រសើរដូចគឺជួបប្រសងហើយនឹងពុទ្ធសាវករបស់ពុទ្ធនឹងឯងប៉ុន្តែជួបមិនដែលថាជួបទៅវាបានប្រយោជន៍មែនទេព្រះអង្គថាជួបប្រព្រឹត្តទៅដើម្បីការស្ងប់រងាប់នេះមួយប្រព្រឹត្តទៅដើម្បីការមិនជាប់ជំពាក់ប្រព្រឹត្តទៅដើម្បីដឹងចំពោះដឹងចំពោះអីដឹងចំពោះធនាត្រូវធនាខុសអាហ្នឹងឯងដែលហៅថាឃើញដល់ប្រសាហៅថាទស្សនានុត្តរិយឃើញដល់ប្រសាមិនមានការឃើញណាប្រសាដូចឃើញស្អីក៏មិនប្រសាដូចឃើញប្រសងមិនប្រសាដូចឃើញពុទ្ធព្រោះតែឃើញហើយបាននៅមេរៀនថ្មីថ្មីបាននៅចំណៃបញ្ញាបាននៅការស្ងប់ចិត្តឃើញទេចម្រើននៅសន្តិភាពផ្លូវចិត្តអានឹងឯងដែលហៅថាឃើញដល់ប្រសាហើយយកយើងឥឡូវទៅឃើញមិនទៅឃើញលោកទាំងឡាយទៅឃើញអីមិនសុំរបស់ក្ហមទៅដល់សុំមិឆាទិដ្ឋិមកបន្តិចរុំមកចន់ល្ងងបន្តិចរុំពីរចន់ល្ងងបន្តិចវាអត់ការពិតហើយខ្លះគេថារឿងអញ្ចឹងអញ្ចឹងនិយាយដែរថាមកពីអញ្ចឹងហើយបានយើងនៅតែគ្រូបោកពេញប្រទេសហ្នឹងល្ងងបន្តិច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 ហ្នឹងជួបគ្រូណាប្រកែទៅព្រុលគេបោកអស់ភាសាទៅព្រុលហើយសួរថាអ្នកទាំងអស់នេះទៅណាថាសើតើអ្នកធ្លាប់មកវត្តហ្នឹងចាញ់បោកគេព្រោះវាចង់ឲ្យល្ងងឲ្យម្ដងបន្តិចម្ដងបន្តិចហ៎ទៅល្ងងច្រើនបន្តិចគេបោកម្ដងធំហ្មងហ្នឹងហើយប៉ណ្ណឹងហ៎ប៉ណ្ណឹងចាស់ក៏សូមអនុមោទនា